អបអរសាទរកម្មវិធី IPA Road Show លើកទី25នៅសាកលវិទ្យាល័យ BELTEI អន្តរជាតិនាថ្ងៃទី27ខែឧសភាឆ្នាំ2026សាកលវិទ្យាល័យ BELTEI អន្តរជាតិមានកិត្តិយសបានសហការជាមួយលេខាធិការដ្ឋានអន្តរសភាអាស៊ាន IPA រៀបចំកម្មវិធី IPA Road Show លើកទី25ក្រោមមូលបទធ្វើសកម្មភាពនិយាយផ្លាស់ប្ដូរយុវជនដើម្បីសកម្មភាពអាកាសធាតុដែលបានប្រព្រឹត្តទៅនៅសាកលវិទ្យាល័យ BELTEI អន្តរជាតិទីតាំងទី2ស្ពានអាកាសចោមចៅនិងផ្សាយបន្តផ្ទាល់តាមរយៈ Zoom ទៅកាន់សាកលវិទ្យាល័យ BELTEI អន្តរជាតិទីតាំងទី1ទួលស្លែងដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំបុគ្គលិកសាស្ត្រាចារ្យនិងនិស្សិតចូលរួមសរុបប្រមាណជាង2000នាក់ក្នុងនោះចូលរួមផ្ទាល់ប្រមាណ1200នាក់និងចូលរួមតាមប្រព័ន្ធ Zoom ប្រមាណ800នាក់ដោយទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចមហារដ្ឋសភាធិការធិបតីខួនសូដារីប្រធានរដ្ឋសភានៃប្រជាណាចក្រកម្ពុជានិងការចាត់តាំងពីឯកឧត្តមកតិសេដ្ឋាបណ្ឌិតជាមយាបអនុប្រធានទី1រដ្ឋសភានិងជាប្រធានក្រុមរដ្ឋសភាជាតិ IPA កម្ពុជាឯកឧត្តមបណ្ឌិតលីឆេងតំណាងរាស្ត្រមណ្ឌលរាជធានីភ្នំពេញស្ថាបនិកអគ្គនាយក BELTEI Group និងជាប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យ BELTEI អន្តរជាតិបានអញ្ជើញចូលរួមជាអធិបតីកម្មវិធី IPA Roadshow លើកទី25ជាមួយឯកឧត្តមទីសុគន្ធលេខាធិការគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិនិងព័ត៌មាននៃរដ្ឋសភានិងឯកឧត្តមខុតច័ន្ទតារាអនុប្រធានក្រុមរដ្ឋសភាកម្ពុជានៃសភាវ័យក្មេងព្រមទាំងវត្តមានលោកស្រីពូត្រីមហាលីម៉ាអគ្គលេខាធិការរង IPA និងឯកឧត្តមសាស្ត្រាចារ្យ Louis Ing អតីតសមាជិកសភាសង្ហបុរីកម្មវិធី IPA Roadshow គឺជាគំនិតផ្ដួចផ្ដើមដ៏សំខាន់របស់ IPA ក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងជាសាធារណៈអំពីតួនាទីរបស់ខ្លួនក្នុងការជំរុញការទូតសភានិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ព្រមទាំងបង្កើនកិច្ចសន្ទនារវាងសមាជិកសភានិងសហគមន៍ឲ្យកាន់តែទូលំទូលាយជាពិសេសជាមួយយុវជនដោយឡែកសម្រាប់កម្មវិធី IPA Roadshow លើកទី25នៅកម្ពុជានេះត្រូវបានរៀបចំឡើងក្រោមមូលបទធ្វើសកម្មភាពនិយាយផ្លាស់ប្ដូរយុវជនដើម្បីសកម្មភាពអាកាសធាតុដើម្បីគូសបញ្ជាក់អំពីតួនាទីរបស់ IPA និងកម្ពុជាក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការក្នុងតំបន់និងសកម្មភាពសភាស្ដីពីការប្រែប្រួលអាកាសធាតុនៅក្នុងអាស៊ានព្រមទាំងជំរុញលើកទឹកចិត្តដល់យុវជនឲ្យចូលរួមយ៉ាងសកម្មក្នុងសកម្មភាពអាកាសធាតុសូមជម្រាបជូនផងដែរថានេះជាលើកទី2សម្រាប់សាកលវិទ្យាល័យ BELTEI អន្តរជាតិដែលមានកិត្តិយសនិងឱកាសបានសហការជាមួយលេខាធិការដ្ឋាន IPA ក្នុងការរៀបចំកម្មវិធី IPA Roadshow ដ៏មានសារៈសំខាន់នេះដោយលើកទី1គឺកម្មវិធី IPA Roadshow លើកទី18ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2025និងមាននិស្សិតចូលរួមជាង2300នាក់បន្ថែមពីនេះទៅទៀតគណៈប្រតិភូរដ្ឋសភានិងលេខាធិការដ្ឋាន IPA បានអញ្ជើញទស្សនកិច្ចអគារសាកលវិទ្យាល័យ BELTEI អន្តរជាតិទីតាំងទី2ស្ពានអាកាសចោមចៅក៏ដូចជាបណ្ណាល័យ Digital e-Library បន្ទប់ Lab ស្ថាបត្យកម្មបន្ទប់វឹកហាត់អាកាសយានិក BELTEI BELTEI Fly Academy និងបន្ទប់បញ្ជាចរាចរណ៍ដែនអាកាស ATCE Strip បន្ទប់ Studio IT និងរោងពុម្ព BELTEI BELTEI University Press ដើម្បីសិក្សាឆ្វេងយល់អំពីដំណើរការនិងការអភិវឌ្ឍនៅសាកលវិទ្យាល័យ BELTEI អន្តរជាតិនិងបានបង្ហាញអំពីសក្តានុពលនៃការអភិវឌ្ឍលើវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាផងដែរ។ BELTEI International University, the future of global leaders.